ព្រះដែលមានពុទ្ធិព្រះអង្គសំដែងថាបើអ្នកចង់ដឹងអនាគតរបស់អ្នកយ៉ាងណាអ្នកចូលមើលបច្ចុប្បន្នរបស់អ្នកថាតើអ្នកកំពុងធ្វើអីអញ្ចឹងអនាគតយើងដឹងបានឧទាហរណ៍ថាយើងប្រឹងរៀនអនាគតយើងនឹងមានចំណេះដឹងហើយបើយើងប្រឹងរស់អនាគតនឹងកើតជាអ្នកមាននឹងយើងប្រាថ្នាអីយើងប្រឹងអីយើងនឹងទទួលបានហ្នឹងចុះបើឥឡូវនេះបច្ចុប្បន្ននេះយើងខ្ជិល យើងចេះថាចង់កើតសាស្ត្រាចារ្យចង់កើតអ្នកប្រាជ្ញចង់ជួយសាសនាទូទាំងពិភពលោកអីតើជួយយ៉ាងម៉េចបាទឥឡូវហ្នឹងយើងអត់ធ្វើអីផងហ្នឹងវល់តែលេងហ្គេមវល់តែលេង Facebook អីហ្នឹងអានេះជាការឧទាហរណ៍ទេមិនថាគុណចាស់ចាន់នីបុតមិនថាគុណចាស់អ៊ូខុងអីលេងហ្គេមឬក៏ប្រើប្រាស់ពេលវេលាអត់ប្រយោជន៍អីហួច គងតាក់ខ្លាអីមើបាល់មើអីហូហែអីទៅអញ្ចឹងទេដឹងហើយថាគុណចាស់ប្រឹងប្រែងរៀនណាស់មិនទាំងមានពេលសម្រាកសម្រានអីស្រួលវល់ផងមួយថ្ងៃមួយថ្ងៃហ្នឹងតែឆាន់មកមិនចង់បានផងរវល់តែរៀនហ្នឹងដឹងថាអញ្ចឹងប៉ុន្តែគ្រាន់តែជាការរំលឹកដាស់តឿនថាយើងមកដើម្បីប្រយោជន៍ណាយើងញ៉ាំងប្រយោជន៍នោះឲ្យសម្រេចដាប់តើនេះទេហ្នឹងហើយ ដោយខ្ញុំប្រកាសណាបានប្រកេនតាំងពីដំបូងថាយើងសុខចិត្តលំបាក 4-10 ឆ្នាំដំបូងប៉ុន្តែយើងនឹងទទួលបាននៅសេចក្តីសុខអស់មួយជីវិតតែបើយើងសប្បាយ 4-10 ឆ្នាំដំបូងយើងនឹងមានវិបតិសារីអស់មួយជីវិតយើងយកសំណុកមុនសប្បាយក្រោយឬសប្បាយមុនទុកក្រោយយកណាទៀតយកណាយកលំបាកមុនសំណុកក្រោយឬក៏សប្បាយមុនហើយវិបតិសារីមួយជីវិត ណាយកលំបាកមុនហើយសំណុកក្រោយហើយបានឱកាសជួយខ្លួនឯងជួយសង្គមជួយជាតិជួយសាសនានឹងប៉ុណ្ណឹងសូមអនុមោទនា